ើយថ្ងៃនេះគឺបើវិសាខាប្រើប្រាស់ធនធានល្អល្អរបស់ខ្លួនច្រើនមែនទែនធ្វើយ៉ាងណាដើម្បីបន្តដង្ហើមក្នុងការប្រជែងជើងឯកលីគកំពូលកម្ពុជាជាមួយនឹងក្លឹបបាល់ទាត់ប្រកាន់រេស្វាយរៀងគណៈដែលបច្ចុប្បន្នគឺនេះបាទឥឡូវនេះចាប់ផ្ដើមភ្លុងកញ្ចែកែបាល់ចេញពីដាក្រូសបាទរបស់វិសាខាតែម្ដងបាទជើងទី1បាទវិសាខាចាញ់កសួងការពិជាតិ 1-0 នៅកីឡាឋានពីលើហាំសាបញ្ជូនដល់ក្រោមឯងតាន់ទេអត់តាន់ទេឥឡូវហាំសាទយមសាទៀតហាំសាចុចចូលហើយអ្នកតែតកន្លែងនេះអត់បានទេបាទកៅសុកសាឡាគឺជួយសង្គ្រោះបាល់លឿនលឿនឥឡូវដាច់ចាក់ទូបោះឲ្យបានមកផ្លេមកស្អាតសុខមកជើងពីចង្អាយលេងមើលបាទកន្លែងលើចូលអត់ទេបាទបញ្ញាក់រកអាសារីម៉ាត់ណូរ៉ូទីនម្នាក់ឯងកំពុងតែសហការគ្នាជាមួយនឹងមិត្តរួមក្រុមនៅក្បែរតំបន់ទូកឱកាសកន្លែងនេះទៅរួចទេញាក់ផុតសុបមួយជើងនេះអូយអត់ទេមកចេញក្រៅបាទនេះស្លាប់ស្ដាំផ្លោបាល់ចូលឱកាសកន្លែងនេះហើយសុបអូយរីបោនមកសាទៀតហើយអ៊ំវិញមកតែតែតមកក្បាលជាបន្តទៀតនៅតំបន់កណ្ដាលរបស់ក្រសួងការពារជាតិឱកាសត្រង់នេះរឹងប៊ុនហៀងអត់ទៅរួចទេអាយ៉ាកន្លែងនេះប៉ះជាមួយអ្នកចាំទីទៅហើយទាត់បាល់ផ្ដាច់ចេញក្រៅសិនលោកជីសាមរីចូលទៅប្រិតមើលបន្តិចសិនកន្លែងនេះដោយសារតែមើលបន្តិចសិនទូសនារូបភាពយឺតៗបន្តិចសិនដើម្បីអស់ចំណងមកប្រិមិត្តនេះការតាមរំខានពីក្រោយដោយងយស្រីនបាទការតាមរំខានពីក្រោយដោយងយស្រីនទៅលើកីឡាករីរ៉ូប៊ីណៃប៉ុន្តែរសាបាល់ចំណេញស្រាប់ហកតែមួយអីយ៉ាកាមិសាលឱកាសរបស់រឹងប៊ុនហៀងបាទរឹងប៊ុនហៀងរបូតទៅហើយទៀងទីនេះមិនចេះកាត់លឿងមួយសិនអេបាទអីយ៉ាប៉ះហើយខានម៉ាហ្មេតហ្វាអ៊ីសបាទខានម៉ាហ្មេតហ្វាអ៊ីសបាទម៉ូហាម៉េតហ្វាអ៊ីសខៃខាមរិនបាទអីយ៉ាយ៉ាងមិនចេះប៉ះគ្នាទៅហើយបាទគ្នាទៅហើយអ៊ំសេរីរតក៏ចូលមកជួយបាទបំបាយកូនក្រុមដែរក្រុមរត់ខកខានបញ្ចេញសមត្ថភាព free kick របស់ខ្លួនយូហើយជ្រឹងពរត់កន្លែងនេះមកជើងប៉ះជាមួយនឹងរបាំងការពារហើយក៏ចូលដៃរបស់កៅសុកសាឡាទៅរួចទេពូងសុកសាណាជាមួយនឹងជ្រឹងពរត់ពិសាលញាក់ផុតហើយពិសាលកាត់ចូលអ្នកថែមអូចេតនាចង់សុតប៉ុន្តែកៅសុកសាឡាធ្ពក់ជាប់តាមសាបោះទៅតំបន់កដាលឲ្យរឹងមុនហៀងមុនហៀងចាក់ទៅឆ្វេងទៅសិនឲ្យមើលរួមក្រុមសុតមួយជើងនេះចេញក្រៅទេបាទឥឡូវនេះលោកជីសាមនីបើភ្លុំកញ្ចែបញ្ចប់ការប្រកួតទៅហើយមកអញ្ចឹងគឺលទ្ធផល45ទៅទីដំបូងគឺក្រុមបាត់តពីសាខា0ក្រសួងការពារជាតិ0ទី2 45ទីចុងក្រោយលេខ4បាទចុះបាទហើយផល្លាបាទគឺចេញបាទចាំមើលថាតើវិសាខាឬក៏ក្រសួងការពារជាតិជារបស់ក្របបាល់តទៀតអត់ឡើយនេះទៅរួចទីមួយដែលមានចាន់ទៀតក្រាក់ហើយអត់តទៀតអីយ៉ាឱកាសរបស់ក្រុមវិសាខាកន្លងនេះទៅជួបនេះសុតចូលបាន1-0បាទនៅក្នុងលេខទីបាទនេះការរកក្របបាល់បាទពី AJ Academy ហើយគឺអ្នកបាក់ឲ្យទីមិនគឺកីឡាករដាក់គ្រូសបាច់រលការប្រកួតទាំងអស់ដើម្បីប្រជែងតម្លៃជើងឯងអីយ៉ាមកជើងនេះបាល់តាត់ជាមួយនឹងបាទអីបន្តិចសិនបើជូននេះក៏មិនសូវល្អដែរពី90ពេកឱកាសនៅក្នុងប្រអប់គ្រូថ្នាក់សាជាថ្មីវិសាការជួយប
ាសរីម៉ាត់ណូរ៉ូទីនរកក្របាល់កិច្ចសហការនេះគូស្នារូបភាពយឺតសាជាថ្មីការអស់ដាច់សពិសិដ្ឋហើយក៏បន្ថែមមួយជើងឆ្វេងបាទកន្លែងនេះចប់សពគ្រប់តែម្ដងជើងឆ្វេងនេះអ៊ំស្រីរតក៏អស់មុំក្នុងការអត់ទៅរួចទៅពោតបាល់ទៅកស៊ូការពីជាតិដែរបាទក្នុងបងប្អូនថាចប់ជើងវិសាខានឡើយឆាប់បាល់បានឱកាសសុទ្ធគ្រប់តាមពីក្រោយអូហូយបាទស្ដាយណាស់បាទទៅអត់រួចក្នុងជម្រើសជាតិកម្ពុជារបស់យើងមកកន្លែងនេះគឺងយស្រីងយស្រីងកាត់ចូលឱកាសរបស់វិសាខាយកទៅរួចទេមកជើងបន្ថែមចូលដាក់គ្រូសបន្ថែមគ្រប់គឺជារឿងរ៉ាវមួយដែលល្អដែរសម្រាប់វិសាខាអានេះទស្សនាឱកាសអំបញ្ញមិញបន្ថែមមកជើងទៀតក៏ល្អដែរងយស្រីងបាទងយស្រីងគាត់បន្ថែមគាត់បញ្ជូនមកបាទគាត់បញ្ជូនមកហើយគាត់បាទហើយបន្ទុយសបត់ដល់លោកអ្នកចូលរួមទស្សនាមានឱកាសជារង្វាន់បន្ទោ3គ្រឿងបាទអីយ៉ាមកជើងនេះបន្ថែមមកអូយបាទស្រួចល្អតែបាល់អត់ចប់បាទអេសមានសពិសិដ្ឋបាទ5រូបបញ្ញាប៉ាក់សុងឈុលអត់មិនចេះប៉ាក់សុងឈុលដាក់គ្រូសមកជើងបាល់ចេញទៅខាងក្រៅអត់ចាំគោដៅគឺបានចប់ផ្លូវការហើយបាទប្រិមត្តទូទាំងអ្នកជនមកអញ្ចឹងវិសាខារកបាន3បន្ទុកក្រោយពីបានឈ្នះទៅលើក្រុមបាទាត់ក្រសួងការពារជាតិបាទនៅលទ្ធផល3-0